Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tại the moment, Brazil.រៀបចំខ្លួនហើយហើយជាជាក់ខ្លាំងអត់ 50% បងមិញគ្រាន់ធ្វើដៃទេបងគិតថា 80% បង 50% ដោយសារមានបេក្ខជនយើងប៉ាកែប៉ាកែច្រើនអូមិនចម្លែកទេយើងផ្ដល់វគ្គនេះក៏យើងខ្លាំងដែរមូលហេតុដែលនេះខ្ញុំដាក់ពាក្យមកប្រឡងកម្មវិធី Beat the Best ដោយសារចិត្តខ្ញុំស្រឡាញ់ហើយខ្ញុំចង់ធ្វើឲ្យដល់គោលដៅរបស់ខ្ញុំដែលខ្ញុំប៉ងបើមិនបានទទួលលទ្ធផលក៏ខ្ញុំមិនខ្មាស់គេដែរដោយសារនេះគឺវាជាបទពិសោធន៍របស់ខ្ញុំទៅថ្ងៃក្រោយជាជាបងខ្ញុំចាំចាំបងជម្រាបសួរបងជម្រាបសួរចាសុំមកជួបតិចមកសុខសบายទេបងសុខសบายជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកខ្ញុំឈ្មោះច័ន្ទពិសេសអ្នកខ្ញុំអាយុ22ឆ្នាំអ្នកខ្ញុំមកពីខាងខេត្តកោះកុងសពថ្ងៃអ្នកខ្ញុំរស់នៅខាងខេត្តតាកែវខ្ញុំប្រកបមុខរបរជាអ្នកចម្រៀងអាពែអកកែអកដងពីមុនគឺខ្ញុំគឺជាអ្នករាំទេខ្ញុំក៏មានអារម្មណ៍ថាចង់ផ្លាស់ប្ដូរអាជីពទៅជាអ្នកចម្រៀងម្ដងដោយសារអាជីពជាអ្នកចម្រៀងអាចរកបានប្រាក់កម្រៃច្រើនជាងអ្នករាំខ្ញុំមានបងប្អូនចំនួន12នាក់ខ្ញុំគឺជាកូនបើសពថ្ងៃអ្នកខ្ញុំនៅតែជាមួយម្ដាយទេព្រោះឪពុកខ្ញុំស្លាប់តាំងពីខ្ញុំកើតបានអាយុ8ខែមកម្លេះដាត់ម៉ែថងថាកូន12នាក់គាត់សុខចិត្តរស់ស៊ីមុខលបលក់កាទៀវហែងម៉ែមលក់តាមផ្ទះអញ្ចឹងពួកខ្ញុំអញ្ចឹងខ្ញុំឈប់ឲ្យគាត់លក់អីដោយសារគាត់រស់ស៊ីអញ្ចឹងពួកខ្ញុំគាត់ងើបម៉ោង3ម៉ោង2ភ្លឺរហូតដាត់គាត់អញ្ចឹងរស់ស៊ីអញ្ចឹងគាត់វិញស្មារតីជីវភាពគ្រួសារនៅតែមានភាពខ្វះខាតដោយសារយើងទៅពាក់គេយើងខ្ចីលុយគេយើងមកធ្វើផ្ទះអញ្ចឹងតោះចឹងពួកខ្ញុំវានៅក្មេងថាត្រូវស្នងគូនអ្នកម្ដាយរលុយជួយបងធនីគាជំនួសគាត់ចឹងទៅរសារគាត់ចាស់ហើយគាត់រកអែបានទេចាបើយើងឈៀងនឹងភីច្រើនយើងឈៀងទៅណាដែរនៅខែតាមតាមគ្រប់គ្រប់ខែទាំងអស់គ្រប់ខែបងឲ្យតែគេហៅចាចោមចោបាយធ្វើដំណើរមិនដែរជិះម៉ូតូខ្លួនឯងបងជិះម៉ូតូចាទៅដល់ខេត្តណាក៏ដោយចាបូកគោកំពង់សោមវារេងយ៉ាងធម្មតាទៅខេត្តយើងតែមានឡានណាបើថាយើងអត់មានឡានខ្លួនឯងទេយើងតែងតែមានឡានក្រុងឡានភ្លេងយើងជិះជាមួយខាងក្រុមតន្ត្រីឬក៏សិល្បៈដូចគ្នាចឹងទៅប៉ុន្តែមូលហេតុអីបានជិះពិសេសជិះម៉ូតូខ្លួនឯងគ្រប់ខេត្តទាំងអស់ទីមួយដោយសារខ្ញុំថាជិះម៉ូតូវាស្រួលដោយសារខ្ញុំពុលឡានហើយណាមួយវាចំណាយតិចវាចំណាយតិចយើងជិះម៉ូតូទៅវាចំណាយតិចចាប៉ុន្តែពុលឡានយល់បន្តិចចំណាយតិចហើយនឹងពុលឡានមួយណាខ្លាំងជាងចាពុលឡានខ្លាំងជាងចាតែជិះម៉ូតូបាត់ចម្រៀងថ្ងៃនេះបាត់បែបប្រភេទមិនដែរអូនបាត់របៀបស្រែកបន្តិចបាត់បោះបងស្រីឈិនរតនាអូបាត់ឈិនរតនាណាអូខេបាត់ slow សតបែបសុបាយក៏មានជិះចាប់បែបកាចមិនក៏មានការចំសតបែបសុបាយ slow game ហ្នឹងខ្លាំងហងស្រែកបន្តិចអញ្ចឹងមិនដែរតែធ្វើឲ្យបានល្អណាទៅបីស្រែកតិចស្រែកខ្លាំងក៏ដោយបាត់នេះចំណងជើងអីចេះវិញចំណងជើងចិត្តមនុស្សស្រីចិត្តមនុស្សស្រីអូខេចាអូខេឥឡូវធីមខ្លួនហុចនៅហើយបងអូខេអាចចាប់ដាំបានចាអរគុណបងThank you.
ងពិសីមិញហ្នឹងគាត់ថាខ្លួនឯងច្រៀងអស់ពីខ្លួនមកនៅនៅបងនរសាអស់កម្លាំងពេកចាំយូរអស់កម្លាំងតាំងម៉ោងបានមកអូនតាំងម៉ោង8ហ៎បងចាតែធម្មតាណាការប្រឡងចាមិនថាយើងថាបេក្ខជនផ្សេងផ្សេងទេគឺថាដូចគ្នាដូចគ្នាចាតស៊ូអឺសម្រាប់សំឡេងបបពិសីមានទឹកដមចាបងចាអានេះចំណុចល្អបបពិសីមិនដែលថាយើងសំឡេងកំណើតរបស់យើងអំណោយផលមកល្អហើយស្រួយស្រឹបបងចាគ្រាន់តែថាពិសីកន្លែងដែលឡើងឡើងណាកន្លែងខ្ពស់ពោះគឺពិសីអត់ព្រមប្រឡេងសំឡេងអស់បាត់ចម្រៀងមិញហ្នឹងបាត់ចាំប្រើសំឡេងខ្មោចក៏បានដែរប៉ុន្តែពិសីព្យាយាមអត់ប្រឡេងសំឡេងខ្លួនឯងមកអស់ចាវានៅខ្មោចអញ្ចឹងណាហើយរៀងស្អកតិចតិចចាហ្នឹងហើយរៀងចេញខ្ចល់ចាបងតែកាលណាយើងខ្ទប់សលេងយើងអត់អស់ទៅស្ដាប់ទៅខ្សើខ្សើកតុយកតុយនឹងចាបងមានតែប៉ុណ្្នឹងអរគុណពិសីចាពិសីបងសួរតិចមើលសលេងស្អកហ្នឹងស្អកវាជាធម្មជាតិឬមួយក៏យើងឈឺធម្មជាតិមកយើងមកពីធម្មជាតិមែនក៏ប៉ុន្តែក៏មិនគួរបដោយឲ្យវាបែបថាយើង control វាឲ្យបានដែរព្រោះយើងធ្លាប់ដើរជ្រៀងតាមនេះតាម affair តាមអីយើងគួរតែសួរគេឲ្យបានច្រើនជាងហ្នឹងដែល like នៅពេលដែលវាចុងក្រោយស្រេចហ្នឹងគឺធ្វើបានល្អអញ្ចឹងសម្រាប់បង50 50ដងធ្វើបានល្អបានតែកន្លែងដែលស្អកហ្នឹងបើសិនជាមាន power ជាងហ្នឹងតិចគឺល្អចាអរគុណច្រើនអូនអរគុណច្រើនបងអរគុណពិសីសម្រាប់ការរៀបចំខ្លួនការតាំងចិត្តការតស៊ូតាំងពីយើងនិយាយគ្នាមកពេលទៅជួបគ្នាភ្លាមហ្នឹងហ្នឹងហើយឃើញតាពិសីក៏អត់ភ័យទេហ្នឹងហើយអត់ភ័យទេការតាំងចិត្តរបស់គាត់ខ្ពស់ហើយវាសំខាន់មកបត់ជំនាញមកបត់នេះខុសគីឡូជាមួយនឹងសម្លេងរបស់យើងដោយសារតែសម្លេងរបស់យើងស្អកយើងរហូតបត់ណាដែលស៊ីជាមួយសម្លេងរបស់យើងតែអ្នកស្អកហើយពិបាកប្រើសម្លេងខ្មោចណាអញ្ចឹងតែពេលយើងមកប្រើសម្លេងខ្មោចនៅក្នុងបត់ហ្នឹងទៅស្ដាប់ទៅវាហាក់ដូចជាអត់សូវល្អចឹងជារូបភាពមួយអត់សូវល្អអញ្ចឹងអាឡឹងអាហ្នឹងសំខាន់ណាស់ណាបត់ជំនាញដែលយើងយកមកប្រឡងជាស្ដែងនេះបត់នេះចឹងអត់សូវស៊ីជាមួយនឹងសម្លេងរបស់យើងឯដោយសារតែយើងនៅអត់តន់ចូលចោះជាមួយនឹងបត់ជំនាញមួយបត់ហ្នឹងឯងវាដូចហាក់ដូចជាវាខ្ពស់តិចខ្ពស់ធៀបជាមួយគ្នាអញ្ចឹងធ្វើឲ្យមានបញ្ហានៅពេលយើងបោះស្រាយអរគុណតែបងសរសើរសលេងមួយគឺសលេងមានទឹកដមល្អអរគុណអរគុណច្រើនណាស់សលេងពិសីមិនមែនអត់ដល់តង់បត់នេះណាបងយល់ថាបត់នេះធូរពេកវិញឯងអានេះអារម្មណ៍របស់ខ្ញុំឯណាតាមតែខ្ញុំស្ដាប់ខ្ញុំយល់ថាបត់នេះធូរពេកវិញពិសីសលេងពេលស្រែកមិញស្រែកបានលះល្អណាពិសីជាប្រភេទមនុស្សសលេងស្រួយមានហាយណូតខ្ពស់តង់ខ្ពស់អញ្ចឹងបើសិនជារើសបត់ត្រូវរើសបត់ណាដែលខ្ពស់ជាងហ្នឹងណាអាចស្រែកបានលះលះជាងនឹងហើយច្រើនប្លង់សតើកន្លែងលះលះច្រើនណាខ្ញុំជឿថាល្អប្រោយហេចាអញ្ចឹងនៅវិញឆ្ងាយណាចាអូខេអញ្ចឹងខ្ញុំផ្លេកមុននឹងអូនផ្លេកអូខេពិសីចាអូខេពិសីរាល់ខមមិនរបស់បងទាំង4នាក់ចំណុចដែលអូនខ្វះខាតអូនត្រូវយកទៅវឹកហាត់បន្ថែមកាយខៃបន្ថែមទោះបីជាអូនជាប់ឬក៏មិនជាប់ក៏ដោយចាព្រោះថាយើងនៅមានឱកាសច្រើនទៀតអូខេពេលនេះគឺជាពេលវេលាមួយដែលបងជាមួយនឹងគណៈកម្មការទាំង3នាក់ទៀតត្រូវផ្ដល់ចម្លើយទៅដល់ពិសីថាតើពិសីអាចបន្តឬមិនអាចបន្តចា៎សម្រាប់បងมันអាចបន្តអរគុណបងអរគុណអូនអាចបន្តអរគុណច្រើនបងពិសីធ្វើតបានល្អมันអាចបន្តអរគុណច្រើនបងសម្រាប់បងពិសីត្រូវដុសខាត់បន្ថែមទៀតណាมันអាចបន្តអរគុណច្រើនបងអរគុណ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 អរគុ